បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំរៀបចំផ្ញើដើមប្រមាត់មនុស្សឬក៏ស្មៅប្រមាត់មនុស្សទៅខេត្តសៀមរាបចំនួន2កន្លែងហើយនឹងអាសូឡាផងដែរបាទហើយបងប្រុសគាត់នៅខាងសៀមរាបដែរបាទគាត់កំងដើមធំនេះបាទចំនួន2ដើមហើយនឹងអាសូឡាចំនួន2គីឡូផងដែរបាទអាសូឡាចំនួន2គីឡូផងដែរហើយនឹងដើមប្រមាត់មនុស្ស2ដើមហើយបងប្រុសម្នាក់ទៀតបាទទៅខេត្តសៀមរាបផងដែរបាទខេត្តសៀមរាបគាត់កំងយកអាដើមប្រមាត់មនុស្សអាធំបាទដើមធំនេះ2ដើមបាទអាដើមនេះក៏2ដើមទៀតតូចជាងគ្នាបន្តិចបាទហើយនឹងដើមតូចតូចទាំងអស់វាចំនួន10ដើមបាទនិយាយទៅទាំងអស់9ដើមបាទ9ដើមអាតូចនេះ5ដើមអាធំនេះ4ដើមបាទ4ដើមផ្ញើទៅខាងខេត្តសៀមរាបបាទផ្ញើទៅខាងខេត្តសៀមរាបទៅថ្ងៃទី13បាទខែ8 2021បាទយើងនឹងរៀបចំផ្ញើជូនទៅឲ្យគាត់ហើយក៏ថ្លែងអំណរអរគុណដល់បងស្រីនៅខាងបាត់ដំបងបាទសំមិញគាត់ផ្ញើគាត់យកខ្ចងងាងបាទខ្ចងអាចសេះហ្នឹងចំនួន22គីឡូបាទ22គីឡូអរគុណច្រើនមែនទែនបាទគាត់កំងខ្ចងហើយបាទពុកម៉ែបងប្អូនត្រូវការខ្ចងបាទខ្ញុំបានមានពូជខ្ចងលក់ហើយនឹងអាសូឡាហើយនឹងដើមប្រមាត់មនុស្សនឹងទឹកជូលិនស៊ីបាទទឹកជូលិនស៊ីសង្គ្រោះពន្លឺបាទបងប្អូនត្រូវការខ្ញុំបានអាចផ្ញើជូនពុកម៉ែបងប្អូនចំនួន25ខេត្តក្រុងបាទផ្ញើជូនបាន25ខេត្តក្រុងបាទយើងនឹងរៀបចំបាទយើងរៀបចំឥឡូវហើយផ្ញើទៅខាងសៀមរាបឥឡូវនេះបាទអរគុណយើងនឹងចាំជួបគ្នានៅវីដេអូក្រោយៗទៀតបាទហើយក៏បងប្អូនណាដែលត្រូវការបាទត្រូវការអាចតាក់ទងតាមលេខទូរស័ព្ទនៅជាប់នឹងវីដេអូបានបាទអរគុណច្រើនបាទជំរាបសួរបងប្អូនអ្នកគ្នាបាទឥឡូវចំនួន2ដើមយើងបានរៀបចំរួចរាល់ហើយហើយបាទផ្ញើទៅខាងខេត្តសៀមរាបបាទថ្ងៃទី20អូទី13ឆ្នាំ23ថ្ងៃទី13ខែ8 2021បាទយើងរៀបចំរួចរាល់បាទអរគុណសម្រាប់ការទិញដើមប្រមាត់មនុស្សយកទៅដាំ